បាទសួស្តីថ្ងៃនេះខ្ញុំសូមណែនាំឧបករណ៍ថ្មីមួយដែលគេហៅថា graphic tablet បាទឧបករណ៍នេះគឺអាចឲ្យយើងប្រើដើម្បីគូសវាសផ្សេងជាពិសេសសម្រាប់គ្រូបរិញ្ញាដែលគាត់ចង់យកទៅសរសេរដើម្បីជាបរិញ្ញាតាមអនឡាញបាទដែលវា support ជាមួយនឹងកម្មវិធីច្រើនដូចជាកម្មវិធី Office មាន Word Excel PowerPoint ហើយនឹងកម្មវិធី OneNote និងកម្មវិធី Microsoft Whiteboard ជាដើមមិនតែប៉ុណ្ណោះវា support ជាមួយនឹងពពួកកម្មវិធីគូកម្មវិធី design មួយចំនួនដែរដូចជា Photoshop Illustrator ហើយនឹងកម្មវិធី Sketchbook ជាដើមបាទហើយក្នុងការភ្ជាប់វិញគឺវាអាចភ្ជាប់ទាំងទូរស័ព្ទពពួក Android ហើយនឹងភ្ជាប់ទាំងកុំព្យូទ័រទាំងពី OS បាទទាំង Mac OS ហើយនឹងទាំងពពួក Windows ដែល Windows នេះគឺ support ចាប់ពី Windows 7ឡើងទៅបាទហើយឥឡូវកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមមក unboxing ទាំងអស់គ្នាអូខេហើយជាបន្តយើងស្វែងយល់ពីរបៀបភ្ជាប់ក្តារនេះទៅកាន់ទូរស័ព្ទដៃរបស់យើងហើយជាដំបូងគឺយើងយកខ្សែ USB របស់យើងដែលភ្ជាប់ពីក្តារហ្នឹងទៅកាន់កុំព្យូទ័របាទយកផ្នែក micro USB ដោតចូលក្តារហើយផ្នែក USB ភ្ជាប់ជាមួយរុន OTG ហើយយើងយកទៅភ្ជាប់ជាមួយនឹងទូរស័ព្ទដៃរបស់យើងបាទអញ្ចឹងពេលយើងភ្ជាប់ហើយយើងបើកទូរស័ព្ទដៃរបស់យើងចូលទៅកាន់ setting បាទយើងចូលទៅកាន់ setting ហើយយើង scroll ទៅរកចំណុចមួយដែលគេហៅថា OTG connection បាទនៅក្នុង additional setting នេះកន្លែង OTG connection បាទអញ្ចឹងនៅពេលដែលយើងភ្ជាប់ហើយគឺយើងអាចដំណើរការក្តារនឹងបានហើយបាទនៅពេលយើងយកប៊ិចដាក់លើក្តារគឺវាចេញជារូបម៉ៅដូចយើងប្រើលើកុំព្យូទ័រដែរបាទហើយយើងទៅបើកកម្មវិធីមួយដើម្បីសរសេរគឺកម្មវិធី OneNote បាទបើកកម្មវិធី OneNote ហ្នឹងមកយើងទៅបើក Note មួយដែលអាចគូវាបានបាទទៅបើក Note ថ្មីមកបាទបើក Note បាទ section របស់វាអញ្ចឹងនេះ Note ថ្មីរបស់យើងអញ្ចឹងយើងចុចកន្លែងប៊ិចបាទហើយយើងអាចបដូរពណ៌ប៊ិចអាចសរសេរបាននេះដូចខ្ញុំសរសេរបាទខ្ញុំសរសេរសាកសរសេរមកគឺសរសេរជាមេរៀនទី1បាទសរសេរមកគឺវាក្នុងការសរសេរគឺមិនជាពិបាកហ្មងទេបាទយើងអាចសរសេរបរិញ្ញាបានសរសេរបញ្យលសិស្សបានបាទហើយយើងអាចដូរពណ៌ប៊ិចដូរទំហំយើងអាចមាន highlight ក្នុងការបញ្យលមានជ័រលុបសម្រាប់លុបប៊ិចនឹងបានបាទគឺយើងអាចប្រើបានមុខងារយើងភ្ជាប់លើទូរស័ព្ទដៃក្នុងការភ្ជាប់គឺតែប៉ុណ្្នឹងទេគ្រាន់តែដោតរុន USB ពីក្តារទៅកាន់ទូរស័ព្ទដែលភ្ជាប់ជាមួយនឹងដោយ OTG បន្ថែមបាទបើយើងភ្ជាប់ជាមួយទូរស័ព្ទគឺយើងភ្ជាប់ជាមួយនឹងដោយ OTG បន្ថែមគឺយើងអាចប្រើបានជាមួយទូរស័ព្ទហើយបាទយើងអាចបរិញ្ញា share screen ហើយបរិញ្ញាយើងសរសេរតាមហ្នឹងបាទហើយការសរសេរមើលឃើញផ្ទាល់បាទវា smooth ល្អគឺអត់មានកាញ់ដូចយើងគូដៃទេបើយើងគូដៃរៀងកាញ់ហើយពិបាកសរសេរវាបាំងដៃរបស់យើងតែបើយើងប្រើក្តារនេះគឺក្នុងការសរសេរគឺល្អអាចទទួលយកបាន
បាទហើយជាពិសេសអត្ថប្រយោជន៍ក្នុងការសរសេរដោយប្រើក្តារនេះធៀបជាមួយនឹងយើងថតជាកាមេរ៉ាបើយើងថតជាកាមេរ៉ាតើតែសេវាយើងរៀងខ្លាំងដែរទើបអាចឲ្យសិស្សមើលឃើញច្បាស់បើសិនជាសេវាយើងខ្សោយគឺនៅពេលយើង live ទៅគឺសិស្សមើលឃើញអក្សរព្រើដោយឡែកបើសិនយើងបរៀនដោយការ share screen ដែលចេញពីអេក្រង់ទូរស័ព្ទអញ្ចឹងទៅគឺទោះបីជាសេវាខ្សោយប៉ុណ្ណាក៏សិស្សអាចមើលឃើញច្បាស់ដែរគឺមើលឃើញច្បាស់ដូចយើងមើលឃើញផ្ទាល់នៅលើទូរស័ព្ទរបស់យើងអញ្ចឹងគ្រាន់តែបើសិនជាសេវាយឺតមែនទែនគឺវាសិស្សហ្នឹងចូលមកគឺសលេងទៅនឹងរូបភាពគឺទៅអត់ដំណើរគ្នាអាហ្នឹងសេវាខ្សោយមែនទែនតែបើសេវាយើងល្មមគឺយើងអាចបរៀនបានហើយសិស្សគឺមើលឃើញច្បាស់បាទអត់ដូចយើងបរៀនលើក្តារខៀនទេបើយើងបរៀនលើក្តារខៀនគឺសិស្សមើលឃើញពេលខ្លះច្បាស់ពេលខ្លះព្រិលគឺអត់ល្អទេបាទតែបើយើងបរៀនតាមនេះគឺល្អហើយការសរសេរគឺ smooth ល្អពិតជា smooth ល្អមែនទែនហើយប៊ិចវាមានច្រើនពណ៌ច្រើនជម្រើសបើយើងសរសេរលើក្តារខៀនយើងមានតែស្វើតពណ៌ក្រហមពណ៌ខៀវឬក៏ពណ៌ខ្មៅតែ3ពណ៌តែលើនេះយើងអាចបញ្យល់អាចកត់ត្រាបានតាមតម្រូវការរបស់យើងលក្ខណៈពិសេសរបស់កម្មវិធី OneNote នេះមួយគឺនៅពេលយើងសរសេរហើយយើងចង់បើកវានៅលើកុំព្យូទ័រក៏បានចង់បើកនៅលើ iPad ក៏បាននៅលើទូរស័ព្ទក៏បានបាទយើងអាចទៅបើកនៅពេលណាក៏បានដែរឲ្យតែមានសេវាអ៊ីនធឺណិតបាទគ្រប់ពេលវេលាទាំងអស់ហើយយើងអាចទុកជាឯកសារដើម្បីមើលនៅពេលក្រោយក៏បានដែរបាទអត្ថប្រយោជន៍គឺមានច្រើនហើយជាបន្តយើងនឹងបង្ហាញពីរបៀបភ្ជាប់ក្តារនេះទៅកាន់កុំព្យូទ័រម្ដងអូខេនៅលើកុំព្យូទ័រយើងគ្រាន់តែយកផ្នែក micro USB មកដោតភ្ជាប់ជាមួយក្តារបាទដោតភ្ជាប់មកហើយមួយផ្នែកទៀតគឺផ្នែក USB យើងភ្ជាប់ជាមួយនឹងរុន USB របស់កុំព្យូទ័រយើងទៅបាទនៅពេលយើងភ្ជាប់ហើយនៅលើក្តារវានឹងលោតភ្លើងពណ៌ខៀវមួយបាទលោតភ្លើងពណ៌ខៀវមួយអញ្ចឹងមានក្តារយើងគឺអាចដំណើរការបានហើយប៊ិចយើងគឺដំណើរការយើងអត់ចាំបាច់ទៅឡើង driver ក៏យើងអាចដំណើរការក្តារយើងបានដែរតែបើសិនជាយើងទៅឡើង driver គឺដំណើរការក្តារជាមួយនឹងកុំព្យូទ័រគឺកាន់តែ smooth ល្អកាន់តែស្គាល់កម្រិតនៃការសង្កត់តែបើសម្រាប់ការបរៀនគឺអត់ចាំបាច់ទៅឡើង driver គឺយើងអាចប្រើបានដែរអូខេខ្ញុំតេស្តវានៅលើកម្មវិធី OneNote អូខេគ្រាន់តែយើងយកប៊ិចទៅដាក់លើក្តារគឺវានឹងស្គាល់អាចឲ្យយើងសរសេរបានហើយបាទយើងក៏លេខនៅលើកម្មវិធី OneNote របស់យើងបាទការសរសេរគឺ smooth ល្អមែនទែនគឺអត់មានកាញ់មានអីទេបាទយើងសរសេរទាញដៃឡើងស្មើស្អាតបើសិនជាលោកគ្រូនិងគ្រូដែលគាត់អក្សរគាត់ស្អាតស្រាប់គឺគាត់សរសេររត់តែស្អាតជាងនេះបាទអក្សរខ្ញុំវាអត់ទៅស្អាតផងខ្ញុំទាញបានប៉ុណ្ណឹងបាទហើយអត់ពិបាកទេក្នុងការសរសេរគឺទាញមកគឺស្អាតហ្មងយើងអាចប្រើតែមួយថ្ងៃពីរថ្ងៃគឺថ្នឹកដៃទម្លាប់នៃការសរសេរគឺអាចសរសេរបានហើយបាទគឺអត់ពិបាកในការសរសេរទេហើយវានៅលើកម្មវិធី OneNote គឺវាស្គាល់ក្នុងការគូររូបភាពដូចជាខ្ញុំគូររូបត្រីកោណកែងអញ្ចឹងខ្ញុំគ្រាន់តែគូរមកបាទដកដៃទៅគឺវានឹងទាញចេញជារូបត្រីកោណកែងយ៉ាងស្អាតតែម្ដងបាទខ្ញុំគូររូបថើនិមិត្តមួយចំនួនគឺវាទាញស្អាតគ្រាន់តែយើងចុចកន្លែង into sap បាទអញ្ចឹងវានឹងបំលែងរូបដែលយើងសរសេរដោយដៃហ្នឹងទៅជារូបថើនិមិត្ត smooth ស្អាតល្អតែម្ដង
អូខេជាបន្តខ្ញុំយកវាទៅតេស្តនៅលើកម្មវិធី Word ចុះខ្ញុំបើកកម្មវិធី Word មួយមកបាទនៅលើកម្មវិធី Word គឺគ្រាន់តែយើងដាក់ប៊ិចទៅគឺវានឹង load tape ប៊ិចឲ្យយើងមកយើងអាចដូរពណ៌ប៊ិចទៅឲ្យបានតាមតម្រូវការអូខេយើងយកពាក្យ blank document ហ្នឹងមកអញ្ចឹងនៅពេលយើងយកពាក្យ blank document មកវានឹងបើកកម្មវិធីឬក៏ផ្ទាំងកិច្ចការមួយថ្មីឲ្យយើងហើយបាទអញ្ចឹងនៅពេលយើងយកប៊ិចរបស់យើងទៅដាក់លើក្តារគឺវានឹង load ផ្ទាំងប៊ិចឲ្យយើងហ្មងបាទដូចឃើញក្នុងរូបស្រាប់អូខេអញ្ចឹងយើងអាចបដូរពណ៌ប៊ិចយើងអាចយក highlight យើងអាចប្រើជ័រលុបដើម្បីលុបបានបាទហើយការសរសេរវិញគឺ smooth ដូចនៅក្នុងកម្មវិធី OneNote ដែរបាទយើងសរសេរបានគឺ smooth ដូចកម្មវិធី OneNote ដែរបាទយើងមើលតាមជាក់ស្ដែងបាទការសរសេររបស់ខ្ញុំអក្សរខ្ញុំអត់ស្អាតទេតែពេលដែលយើងសរសេរគឺយើងអាចទាញបានស្មើល្អបាទនេះខ្ញុំអត់ដាក់កាឡាបើយើងដាក់កាឡាគឺកាន់តែស្អាតអូខេហើយបន្ទាប់ខ្ញុំតេស្តវាទៅលើកម្មវិធី PowerPoint អូខេយើងបើកកម្មវិធី PowerPoint មកយើងយក blank document បាទខ្ញុំសូមលុបប្រអប់នេះចោលបាទនៅពេលយើងលុបវាចោលហើយយើងចាប់ដើមសរសេរគឺយើងអាចសរសេរបានបាទគ្រាន់តែយកប៊ិចមកដាក់លើក្តារគឺវានឹង load ផ្ទាំងប៊ិចឲ្យយើងដូចនៅក្នុងកម្មវិធី Word ដែរហើយវាមានមុខងារដូចទៅនឹងកម្មវិធី Word ដូចគ្នាបាទ PowerPoint ក៏ដូចជា Word ដែរអញ្ចឹងយើងអាចសរសេរបានសរសេរ smooth ដូចកម្មវិធី Word បាទនិយាយរួមទៅគឺទាំងកម្មវិធី Office ទាំងអស់ទាំង Word ទាំង Excel ទាំង PowerPoint គឺវា support បានល្អបាទចំពោះក្តារហ្នឹងគឺ support បានល្អបើកម្មវិធី OneNote គឺវាមុខងារវាគឺល្អសម្រាប់ការព្រានអនឡាញជាងកម្មវិធី Office ក៏ប៉ុន្តែបើយើងមាន file ជា Office យើងអាចបញ្ចូលសិស្សបន្ថែមនៅលើ file Word ឬក៏ file ជា slide PowerPoint របស់យើងក៏អាចបានដែរបាទក៏ smooth ដូចគ្នាល្អដូចគ្នាបាទយើងអាចប្រើបានកម្មវិធីទាំងអស់ហ្នឹងសូម្បីតែលើ Excel ដែលជាតារាងបើយើងចង់បញ្ចូលឬក៏ចង់អីក៏យើងអាចប្រើបានដែរបាទអញ្ចឹងក្នុងវីដេអូគឺខ្ញុំមានតែប៉ុណ្ណឹងបាទសូមអរគុណសូមជម្រាបលាអរគុណសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា